នៅខេត្តកោះចេះវិញម្ដងមានរឿងមួយតោងតឹងមន្ត្រីជំនាញចាគឺថាការបូមខ្សាច់នៅតំបន់ឆ្នេរខ្សាច់កោះត្រង់ចាគឺដើម្បីស្ដារនិងបង្វែរមុខទឹកការពារកុំឲ្យបាក់ច្រាំងទន្លេបរដ្ឋមួយចំនួនបានលើកឡើងនិងនិយាយតតគ្នាពីបញ្ហាចាសឡង់បូមខ្សាច់មួយគ្រឿងដែលបានធ្វើសកម្មភាពបូមនៅខាងលើតំបន់រមណីយដ្ឋានឆ្នេរខ្សាច់កោះត្រង់ក្នុងនោះពួកគាត់មានការព្រួយបារម្ភខ្លាចប៉ះពាល់ដល់សុវត្ថិភាពរបស់ភ្ញៀវទេសចរជាតិនិងអន្តរជាតិដែលបានធ្វើដំណើរទៅងូតទឹកលេងកម្សាន្តនៅតំបន់នោះតែកត្តាទៅនឹងការបូមខ្សាច់នៅក្បែរតំបន់រមណីយដ្ឋានមួយនេះលោកប៊ុនបានប្រធានសហគមន៍ទេសចរកោះត្រង់បាននិយាយថាបញ្ហានេះលោកក៏ព្រួយបារម្ភចំពោះសុវត្ថិភាពរបស់ភ្ញៀវទេសចរដែរតែដោយឡែកចំពោះបញ្ហាសឡង់បូមខ្សាច់មួយនេះគឺអាជ្ញាធរខេត្តរួមនឹងមន្ត្រីជំនាញពាក់ព័ន្ធលោកបានចុះមកសិក្សានិងបានជជែកគ្នាជាមួយនឹងបងប្អូនប្រជាពលរដ្ឋនៅក្នុងសហគមន៍រួចមកហើយដែរលោកបន្តថាអ្វីបទទស្សនៈរបស់បងប្អូនប្រជាពលរដ្ឋមួយចំនួននៅតែមានកម្រិតដូច្នេះពួកគាត់នៅមានការព្រួយបារម្ភខ្លាចប៉ះពាល់ដល់សុវត្ថិភាពភ្ញៀវទេសចរក៏ដូចជាបារម្ភខ្លាចមានការបាក់ស្រុតដីជាដើមក្នុងនោះបងប្អូនប្រជាពលរដ្ឋមួយចំនួនធំក៏បានឯកភាពក្នុងការបូមដោយសារតែកោះថ្មីនេះវាអាចធ្វើឲ្យមានបញ្ហាប៉ះពាល់ដល់កោះខាងក្នុងពីព្រោះចានិរដូវកាលខែវស្សាចូលមកដល់ប្រសិនណាបើទឹកទន្លេមេគង្គតូចវាមិនលិចឆ្នេរខ្សាច់នោះទេហើយក៏ធ្វើឲ្យឆ្នេរខ្សាច់មួយនេះកាន់តែដុះធំទៅធំទៅតែដល់ឡែកចាបារដូវវស្សាទឹកទន្លេចាមេគង្គឡើងធំវាអាចធ្វើឲ្យមុខទឹកចាបុកឡើង3ជ្រុងវាអាចបង្កជាបញ្ហាប្រឈមជាច្រើនហើយលោកថាចំពោះខ្លួនលោកផ្ទាល់កាបូមនេះគឺវាអាចជួយរំដោះនៅកោះខាងលើចាហើយវាក៏អាចធ្វើឲ្យមានមុខទឹកធំសម្រាប់ចាដោះនៅពេលដែលមានទឹកចំនួនបុកខ្លាំងដែលឡែកលោកសុគិរីរតប្រធានមន្ត្រីរាយនឹងធម្មពលបាននិយាយដែរថាចំពោះសឡង់បូមខ្សាច់មួយគ្រឿងនេះវាមានអញ្ញាបានចាស់របស់គេប៉ុន្តែឥឡូវក៏បាននឹងកំពុងតែរត់ការសុំច្បាប់ថ្មីឲ្យដែរនៅលើផ្ទៃដីចំនួន10ហិកតានៅតំបន់ខាងលើនោះបន្ទាប់ពីថ្នាក់ដឹកនាំខេត្តរួមនឹងមន្ត្រីចាស់ជំនាញបានចុះទៅសិក្សារួចចាស់ក៏បានឯកភាពគ្នាធ្វើយ៉ាងណាកាយឬក៏បូមខ្សាច់នៅតំបន់នោះចេញឲ្យបានអស់ដើម្បីបើកបុកទឹកឲ្យធំពីព្រោះកាលណាឆ្នេរខ្សាច់តំបន់វាដុះរាលដាលធំទៅធំទៅអាចធ្វើឲ្យមុខទឹកតូចហើយបង្វែរចាស់មកបុកច្រាំងទន្លេអាចធ្វើឲ្យប៉ះពាល់ដល់ការបាក់ច្រាំងនៅក្នុងក្រុងកោះចេះវិញផងដែរដូច្នេះការប្រជុំថ្នាក់ខេត្តក៏មានការសម្រេចធ្វើយ៉ាងណាឲ្យបូមខ្សាច់នៅតំបន់នោះដោយសឡង់យកមកបូមឡើងចាក់ដាក់នៅផ្នែកខាងក្រោយក្រុងក្រចេះដើម្បីបើកមកទឹកឲ្យធំកណ្ដាលចាស់ទន្លេវិញចាយើងឃើញថានេះជាចំណាត់ការល្អនៅខាងខេត្តកចេះដែលមន្ត្រីជំនាញរបស់យើងចាគឺបានជួយគិតគូរពីបញ្ហាចាមុននឹងដូចថាមុននឹងបញ្ហាកើតឡើងព្រោះយើងដឹងហើយព័ត៌មានរបស់យើងតែងតែផ្សាយនៅតាមបណ្ដាខេត្តមួយចំនួនចាជាពិសេសខេត្តកណ្ដាលមានការបូមខ្សាច់ហើយក៏ធ្វើឲ្យបាក់ច្រាំងចាបំផ្លិចបំផ្លាញលំនៅឋានរបស់ប្រជាពលរដ្ឋរបស់យើងឥឡូវខេត្តកោះចេះក៏បានសិក្សាពីបញ្ហាក៏ដូចជាផលប៉ះពាល់នេះដែរគាត់ថាប្រសិនបើទឹកតូចចាគឺมันអាចលិចកោះនឹងទេបើមិនជិះมันអាចលិចគឺខ្សាច់វាកាន់តែដុះកោះវាកាន់តែធំតែបើមិនជិះទឹកធំវិញទឹកធំចាទឹកនឹងបុកទៅ3ជ្រុងចាធ្វើឲ្យបាក់ច្រាំងធ្វើឲ្យបាក់ផ្ទះប្រជាពលរដ្ឋចាអញ្ចឹងលោកកំពុងតែចាភ័យទោសកំពុងតែមានចំណាត់ការនៅបញ្ហានេះយើងចង់ឃើញចំណាត់ការអញ្ចឹងនៅតាមបណ្ដាខេត្តចាស់ជាច្រើនទៀតនៅក្នុងប្រទេសកម្ពុជារបស់យើងពួកយើងឃើញថាការបាត់បង់នៅផ្ទះសម្បែងប្រជាពលរដ្ឋដែលបាក់ច្រាំងទន្លេចូលនឹងមិនមែនជារឿងធម្មតាទេអានេះអាចធំពួកគាត់ណាស់ពេលខ្លះកំពុងតែស្នាក់នៅបាក់ច្រាំងទន្លេទៅប៉ះពាល់ដល់អាយុជីវិតគាត់ក៏ឃើញទ្រព្យសម្បត្តិគាត់ក៏ឃើញយើងមិនចង់ឃើញមានរឿងនឹងកើតឡើងទេសូមអាជ្ញាធរជួយដោះស្រាយផងនៅតំបន់ផ្សេងដែលកំពុងតែមានបញ្ហាបាក់ច្រាំងចាយើងបន្តទៅព័ត៌មានបន្តទៀត